សមតែដឹងសមអីជីឡាអាយើងរៀងខ្ពស់ដែរជីឡាហ្នឹងស្អាតសាច់ឈាមយើងវាទៅយើងឡានរៀងខ្ពស់ពស់ជីឡាអូតាទៅអានេះហ្នឹងឡានអូតាគេជីដាលេអត់ទេឡានអកុយតាឡានអកុយនេះអឺមិញយើងថាឡើងអា40ម៉ានជាន់នោះត្រូវអត់មិញចង់ឲ្យស្រែងឡើងឲ្យខ្ពស់កុំឲ្យនៅទាបពេកឡើងទៅយករិស័យហេឡូមីសួរបងប្អូនអ៊ំពូមីមីងម៉ាក់មីងម៉ាក់អ៊ំលោកតាលោកយាយសាស្រីតងវងរៀបមានបំណងចង់លោលេងសំដីចាឥឡូវនេះគឺថាខ្ញុំកំពុងតែនៅមណ្ឌលគិរីអូរតនគិរីរតបាត់មកល្ងាចដល់រតនគិរីបាត់កុំចេះតែព្រឺនមួយជរីបងប្អូនអ្នករតនគិរីចាំទទួលខ្ញុំផងឥឡូវនេះខ្ញុំកំពុងឈួតដំណើរឡូបងជើងណប់ I love you ស្ងួនបលាំងស្ដឹងមានចៃសួស្ដីតងវងអត់មានអ្នកណាគេចាំមើលខ្ញុំទេព្រោះដោយសារអីគេគិតថាខ្ញុំឡាយម៉ោង8អញ្ចឹងអ្នកទាំងអស់គ្នានោះអត់មើលខ្ញុំទេគេគិតថាខ្ញុំឡាយម៉ោង8អញ្ចឹងធម្មតាខ្ញុំឡាយម៉ោង8ថ្ងៃនេះខ្ញុំឡាយម៉ោងលោកម៉ានេះប៉លកាឡាបងជិងណប់បាទនឹកអូនអត់ខូចខូចឥឡូវម៉េចនេះខនតែនិយាយពាក្យមាសស្នែក៏អត់បានអីសោះទាំងជូស៊ីឃ្លៀនណាអត់ទេខ្ញុំឃ្លៀនខ្ញុំសាបមត់ខ្ញុំអត់ដឹងទេទាំងនោះនោះមុខមានជូទាំងជូ2000អើយតាណាតណៃនេះបាត់វីយូអស់ហើយលោកអើយមិនបានអត់មានលោតវីយូឲ្យខ្ញុំសោះចឹងវីយូខ្ញុំអត់ដែរមានប្រវត្តិនៅសល់20 30 40 50 100ឯណាអត់ដែរមានទេតែម្សិលមិញម្សិលមួយថ្ងៃលោត notification មកវិញឥឡូវនេះអត់មានតលោតអីទាំងអស់យកនេះកាត់វីដេអូផងមួយសិនវីដេអូផងបាក់ offline ហ្នឹងតែជាងឈួតឈួតទេបើតែយើងត្រឹមត្រូវឯងផងកើតអត់មានអ្នកមើលឯងយើងមកទៅអញ្ចឹងត្រូវជាងនេះតែនេះទៅនេះទៅនេះឡើងទៅដល់រាប់ឡានទៅដល់វត្តភ្នំហាឡានទៅដល់វត្តភ្នំនេះអាមិនទៅមិនទៅវត្តភ្នំគេទៅរតនៈអាតែម៉ាណាលេងស្មានេះចេញទៅរតនៈគរីទាំងយប់ខ្ញុំទៅថតប្លុកហើយបើកឡានស្មាហ្នឹងដល់រតនៈគរីមកម៉ានទៅម៉ែអើយអូយខ្ញុំភ្លេចសៅបើកអខោនខ្ញុំមួយទៀតអាទូសបហ្នឹងឲ្យមើលឃើញខមមិនទេប្រាប់បើកទូសបស្អីចូលពេកខ្ញុំមីដាមិនខ្ញុំផ្លេចមើលឃើញខមមិនទេអើយបងប្អូនអើយស៊ីខមមិនទាំងអស់ថ្ងៃហ្នឹងកាំងវិព្រឹកដល់ស្មានឹងពេកខ្ញុំ20ពេកអត់មានខមមិនទាំងអស់អត់មានខមមិនទេចឹងអាសួរតើចេះឆ្ងល់មកគេអត់យកអញអត់យកអញគេស្អប់ខ្ពើមអូនមែនយាយម៉ែនអូយសាអរិយអើយអូយសាប្រាប់គេគេងមិនអូយសាសាគេធ្វើបាបអូនដូចធ្វើបាបបងណាបើនួនឡងតែស្នងអេប្រេនស្អីចូលពេកអើជួយអ
ស្គាល់ភេកហ្នឹងខ្ញុំមើលមកដងដល់ណាយហ៎វាលោតមកមើលទៅអឺអញណាអឺចឹងមានអញ្ចឹងទៀតអត់ follow បងប្អូនបងណាមិនដឹង follow លួយណា follow តានេះលោតមក follow ទៅអត់អត់ទៅអឺអញណាទៅណែណែមើលគេខមមិនអឺល្អណាច្រាប់ឆ្លើយពីកំណត់ចាសុស្ដីស្ងួនវិលឹងស្ដង់មានជ័យអូនឯងមើលអត់ឃើញខមមិនមានស្នៃអើយសុំខមមិនម្នាក់មួយមកពេកខ្ញុំស៊ីខមមិនអើយបងអូនអំពូមីមីងខ្ញុំសុំសួរសំណួរមួយទៅកាន់បងប្អូនតិចពីវត្តភ្នំទៅដល់រតនគិរីជីមានម៉ៅបងអូនណាវត្តភ្នំរតនគិរីជីប្រហែលម៉ោងជួយរំលឹកអ្នកគុណខ្ញុំតិចចាឯស្មានគេអត់បានបាត់ណាបងដល់កាអឺជប់មានណានាគេទៅធ្វើអីឯសិសវៈសនោះពួកបារមីទៅឯចែទៅរតនគិរីធ្វើអីទៅជួបសង្សារបងថ្មីចាំបងឲ្យអូនមកឃើញសង្សារបងស្អាតសង្ហាលយចាំបងឲ្យអូនឃើញថាសង្សារបងជាអ្នកណាសង្សារបងមុខដូចបងអូននិយាយមែនសក់ដូចគ្នាទៀតមុខដូចបងសក់ដូចបងទៀតវាមកគួយក្បាយបងអញខុសខ្លួនមែនអញថាខុសខ្លួនមែនទៅរតនគិរីជីមកទលីអឺអញខុសខ្លួនមែនអញនិយាយមែនអញសួយមកលើយឲ្យលយជីងមកចាមើលទៅខមមិនបងរីមួយមើលធ្វើខមមិនអ្នកមួយមើលញ៉ាំបាយឯណៅអូយកាហាយកាហ្វេណាអាយយកដើមជឿកាហ្វេហើយខ្ញុំតែឡើងមុនខ្ញុំជឿកាហ្វេហើយអូនឡើងប៉ុណ្ណាណាយុគមិញប៉ោងស្ទុលអត់ដែរទេខ្ញុំជឿកាហ្វេខ្ញុំអត់ដេកខ្ញុំអត់ស៊ីគឺដឹងតាឲ្យតែខ្ញុំអត់គេងហើយខ្ញុំអត់ញ៉ាំអាទឹកកាហ្វេហ្នឹងចេញមកគឺខ្ញុំឡើងមុនមកដរិចហៅឡូបងប្អូនសុំខមមិនអ្នកមួយមើលណាខ្ញុំជប់ឡាយឲ្យមើលខ្ញុំប្រាប់ហ្នឹងតែបើខ្ញុំបាត់ខ្ញុំពីអនឡាញអត់មានលឺឈួតទេណាអស់ឈួតតែខ្ញុំហ្នឹងហ្មងចូលមកមិនមែនអីក៏មិនឲ្យគ្នាមើលបន្តិចអីទៅអត់ទេអត់យល់គ្នាសុបឯមាត់ទៅរតនគិរីហ្មងបាយវាស្មានហ្នឹងបបួលខ្ញុំទៅរតនគិរីខ្ញុំអត់យល់អត់យល់ហ្មងដឹងគេគិតអីគេបបួលខ្ញុំទៅរតនគិរីស្មានហ្នឹងម៉ាណានឹងស្គាល់ផ្លូវនៅរតនគិរីណាឲ្យឯងស្គាល់ផ្លូវអាម៉េចអូស្អីគេធ្វើផ្លូវមីអូនគេគាស់លូនេះបាយមើលបួខ្ញុំទៅរតនគិរីទាំងយប់ញ៉ាត់យល់សង្សារខ្ញុំហ្នឹងញ៉ែញ៉ៃប៉ែខូចតាំងមានសង្សារថ្មីមកលេលើលេលើដូចឡាលប់លេនេះនេះនៅក្បែរក្បែរខ្ញុំសោចាញ់គេហែកមកចោលនឹងនៅក្នុងឡាយណាអត់ហ៊ានចេញលេងទេអូគេដៃគេចេញដៃគេហ៊ានណាហ៊ានណាស់ណាគេដឹងខ្ញុំប្រាប់ប្រាប់កុំញញ៉ៃឲ្យគេដឹងសោះអត់មានចេញមុខតាមបណ្ដាញសង្គមអីអីទេអត់ទេយើងឆ្លាញ់គ្នាលាក់ៗទៅឆ្លាញ់គ្នាបែប private ទៅរੂបានយូរ
បងស្រឡាញ់អូនបងលាក់អូនស្រឡាញ់បងអូនលាក់លាក់ចុះលាក់ឡើងចាំដល់ថ្ងៃយើងការយ៉ាងយើងបើកចំហអាវាញ់គ្នាបើកចំហអញឯងលេងគ្នាខ្មាស់គេយ៉ាងងាប់ដោយហើយសពុតឲ្យគេមើលចឹងណែបងគឹមតៃណែមែនទេបងមែនទេបងមែនទេបងចាម៉ៅមើលបងសោយហ៎មើលបងសោយអរគុណតែមើលបងឲ្យសោយអរគុណច្រើនបងថាសង្សាខ្លាញ់ញីលាក់លាក់ទៅតែបងដែរមានសង្សាតែមានប្តីតែយកយកដល់ថ្លើមឥឡូវអត់ទេបាននឹងថ្លើមបាននឹងកលៀនកលៀនអត់តាន់បានទេកលៀនថ្លើមបានហើយបេះដូងយកឲ្យសួតយកឲ្យតាមថើបដំបងដែរអូនបានដល់យ៉ាមនុស្សពងមានស្នេហាចឹងហ่ะកុំហៅថាជឿទៅមនុស្សដែលមានស្នេហានៅក្នុងខ្លួននោះវាគេថាអាមនុស្សពេលមានប្តីវាកម្មក្រាស់តែដល់ពេលដែលយើងមានស្នេហាណាថាជីវិតយើងគេថាអដែងណា pink color តែម្ដងតែប៉ុន្តែសង្សារខ្ញុំក៏ប្រាប់ខ្ញុំថាចេះបើឲ្យខ្ញុំឡាយអីនិយាយលេងអាក្លាក់ខ្លក់ដូចតកលះក្អមឯងគាត់ឲ្យខ្ញុំកែឡាយនិយាយលក្ខណៈបែបផ្អែមល្ហែមសុភាពរៀបសារខ្ញុំថាបងអើយចរិតខ្ញុំឆ្កែរត់បុកប៉ោតក៏រាំដែរហើយបងឯងឲ្យអូនទៅកែចរិតហ្នឹងអើយបងអើយអូនអាចកែបានកែនៅមួយបងអូនកែអូនអត់និយាយច្រើនអត់និយាយអីបិទតមាត់បិទភ្នែកគ្រប់បែបយ៉ាងទាំងអស់បានតែបងអូននៅក្នុងឡាយអត់បានទេអត់បានតែបងហើយសំបីអាពាកមានស្នេហ៍ដែលខ្ញុំនិយាយមួយបងប្អូនទាំងអស់គ្នាហ្នឹងណាក៏អត់ឲ្យខ្ញុំនិយាយមួយគាត់ដែរគាត់ថាទុកអាពាកហ្នឹងណានិយាយមួយហ្វេនយើងទៅយ៉ាសេចឹងយ៉ាសេចហ្វេនយើងទៅសៅអានឲ្យខ្ញុំតិចមើលវែងពេកក៏មិនវែងពេកគេថាម៉េចអានលឺតិចមកតាម៉េចគេថាម៉េចអើយអានញ៉ាចាតែដៃទៅលេលអូយច្រឡំសាបងឯងខ្ញុំធ្វើលេលច្រឡំហើយសោចែចាអើយចៃណាក់អានដល់ណាអាសច្រើនណោះដល់អាសច្រើននេះអាខ្ញុំចង់មានជីវិតដូចប្អូនរីខ្ញុំរត់ថ្ងៃជីវិតបែបហ្នឹងណាធ្វើណាធ្វើមិនតាន់បានកំពុងវល់បំពុងអីគេបំពុងអើយបែញ៉ៃញ៉ៃអានអីចឹងកាយអានអសប្តីអើយប្តីញត់អូគាត់កំពុងវល់វល់ក្នុងឆាកជីវិតកំពុងវល់វល់ក្នុងឆាកជីវិតម៉ាក់សេវិចសង្ហាសង្ហាម៉ាក់សេវិចដឹងសង្ហាយឥឡូវពុកមើលមួយស្នេហាតែមកចាប់ដៃទីមើលស្នេហាមកដៃមកនេះណែអុយមិនលើទីមកលើស្នេហាគេណែស្វីតណាចង់ប្រាប់ប៉ុណ្ណឹងអុយផ្អែមល្ហែមមានជាតិណាលោកអើយបាច់ទៅយកប្តីត្រូវក្របណាទេអាបងថ្លៃខ្ញុំម៉ែខ្ញុំមាត់ពាក់ខ្ញុំប៊ុនឋានអីហ្នឹងប្រាប់ថាកុំឲ្យយកប្តីអាត្រូវក្របណាដោយអាត្រូវក្របណាអញ្ចឹងវាល្អមកយើងបានតែដំបូងទេមកពេលមានអ្នកដឹងហ្នឹងសាច់អត់កោហ៎មានអ្នកដឹងអត់មានអ្នកដឹងទេអ្នកដឹងអ្នកផ្ទះយើងទេអ្នកក្រៅមានអ្នកដឹងទេ
ស្នាមថើបមួយនេះគឺក្នុងបេងដងប្លុកក៏ជូនបងអត់ទៅហើយយេចេះច្រៀងទៀតអញកំហកយើងចេញដល់នេះទៅបុកទៅដល់ហ្មងហ្មងឥឡូវស្គាល់ផ្លូវច្បាស់ណាស់10នាទីទៀតត្រូវទៅដល់ហើយតលាក់លេខទូរស័ព្ទបុកទីតាំងចាតលាក់លេខទូរស័ព្ទបុកទីតាំងតលាក់លេខទូរស័ព្ទបុកទីតាំងអ្នកណាគេនៅក្នុងការ live របស់ខ្ញុំខ្លះព្រោះដល់ម៉ោងខ្ញុំបិទ live លើហើយនិយាយមែនណាអូក៏និយាយចូលមើល live ខ្ញុំដែរតាហើយមើលតនល្អបងអូនសុំខមមិនអ្នកមួយមកចានិយាយពីសោយមកអឺនិយាយថ្ងៃណាសោយសោយតែមើល live យើងស្រួលតែយើងទឹកភ្នែកនោះទឹកភ្នែកដែរមើលតែយើងស្ងាត់និយាយចាប់ដើមមកវាពេលខ្លះវាបុកបែកដូចអូយទៅពើចិត្តនៅផ្ទះមួយខែទល់មួយខែតន់យើងនិយាយមកដល់អត់កែវវិជេនិយាយទៀលុយវិញនិយាយណាស់មែនទេថ្ងៃចង់ទៅណាសុំលុយគេចាយអញអើយតកែមកស្រុកខ្មែរទៅពេលមែនតើមានលុយចាយខ្លាំងអីកាលពីមុនប្រពន្ធតកែ8ឆ្នាំមុនខ្ញុំប្រពន្ធតកែ6ស្រុកមួយខែតទៀងមានចៃតកែឥឡូវធ្វើតកែខ្លួនឯងហេចឹងមិនតាមលើយើងម្នាក់ម្នាក់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានគោលដៅមានការខំប្រឹងប្រែងមានការតស៊ូនៅក្នុងជីវិតបងប្អូនអត់ចាញ់នឹងជីវិតទេកុំចាញ់បោកជីវិតនៅលើលោកនេះវាអត់មានអីថាទេជាអមតៈឯងហើយក៏វាអត់មានអីទៀងទាត់ជាអមតៈដែរសំខាន់បំផុតយើងនៅក្នុងជីវិតរបស់យើងយើងដើរលើផ្លូវរបស់យើងយើងសង្ឃឹមលើពេលវេលាដែលកន្លងទៅរបស់យើងអីមិនអង្គុយដោតទេបាច់គួយដោតចាំឲ្យនេះអឺអ្នកនេះផ្ដល់ឲ្យអញអ្នកនោះផ្ដល់ឲ្យអញមិនបាច់ទេចាបងនិយាយលើកទឹកចិត្តប្រពន្ធដែលប្ដីខូចមានស្រីបន្តិចអូខេការយកកាច់មនុស្សតែយើងបើប្ដីដែលគេកំពុងតែខូចណាណាអ្វីទាំងអស់គ្នាបងប្អូនមួយចំណុចគត់ខ្ញុំចែកម្លែកដោយសារខ្ញុំមានប្ដីសឹកកំពុងម៉ែអាខូចចាម៉ែអាខូចតាអាខូចចំណូនមួយអាខូចបងប្អូនអាខូចគេហៅថាខ្មោចអាខូចហ្មងណាអញ្ចឹងខ្ញុំចែកម្លែកចំណុចមនុស្សប្រុសដែលខូចមនុស្សប្រុសដែលខូចវាមាន2ប្រភេទខូចមួយឲ្យតម្លៃប្រពន្ធខូចមួយទៀតមើងងាយប្រពន្ធបើខូចឲ្យតម្លៃប្រពន្ធគឺជាមនុស្សដែលល្អគេដើរទៅណាក៏ដោយក៏គេត្រូវចូលផ្ទះគេមានស្រីប៉ុណ្ណាក៏ដោយក៏គេឲ្យតម្លៃប្រពន្ធគេអត់ដែរបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះគេអត់យកលុយពីក្នុងផ្ទះយកទៅចិញ្ចឹមប្រពន្ធអាមចិញ្ចឹមស្រីចឹងប្រុសដែលខូចឲ្យតម្លៃប្រពន្ធគឺខូចបែបហ្នឹងខូចឲ្យស្រីគោរពប្រពន្ធតែអាប្រុសខ្លះទៀតខូចអត់ឲ្យតម្លៃប្រពន្ធទេយកលុយពីប្រពន្ធទៅចិញ្ចឹមស្រីបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះឲ្យស្រីមើងងាយប្រពន្ធនឹងខូចមាន2ប្រភេទហ្នឹងហើយគ្រប់ស្ត្រីទាំងអស់នៅពេលដែលអ្នកជួបប្តី2ប្រភេទហ្នឹងត្រូវមានដំណោះស្រាយសម្រាប់ខ្លួនឯងថាអាប្តីខូចដែលយកពីក្រៅមកឲ្យក្នុងណាបងប្អូនធ្វើឈ្កួតធ្វើលប់មួយគាត់ទៅអូមនុស្សប្រុសណាក៏ខូចដែរទៅចាំពាក្យខ្ញុំមួយម៉ាត់ណាខ្ញុំប្រើភាសាថាអាត្រូវក្របណាក៏មិនខុសពីអាត្រូវក្របណាណាចាពាក្យហ្នឹងណាអានេះខ្ញុំនិយាយតែសម្រាប់ខ្ញុំទេខ្ញុំនិយាយតែមនុស្សខូចទេចាខ្ញុំនិយាយតែអ្នកខូចទេអ្នកអត់ខូចកុំរើដាក់ខ្លួនអញ្ចឹងខ្ញុំចង់ប្រាប់ទៅបងវិញថាអញ្ចឹងនៅពេលដែលបងអត់ទាន់បានជួបជីវិតប្តីប្រពន្ធឬក៏បងកំពុងតែជួបប្តីដែលកំពុងតែខូចណាទីមួយគឺកែតម្រូវខ្លួនឯងបងមិនព្យាយាមកែគេកែខ្លួនឯងកែពីមនុស្សដែលកំពុងអង្គុយចាប់កំហុសប្តីហ្នឹង
មកជាមនុស្សដែលស្រឡាញ់ហួងហែងខ្លួនឯងកែពីតាមមើលឆាតប្តីអញអត់ខ្វល់តាមចាប់ប្តីជីម៉ូតូដបជីឡានជីលំផាស្អាបជីលំអកដើររកប្តីដូរមកស្រឡាញ់ខ្លួនឯងមកដូរមកស្រឡាញ់ខ្លួនឯងមកសិតសក់ធ្វើសក់គៀបសក់កឹបសក់សក់វែងកែខ្លីសក់ខ្លីគេថាតែងពណ៌ដូរពណ៌ណាខាត់ស្បែកលាបលេត្រាំទៅដោះគោឲ្យខ្លួនឯងស្អាតជាមនុស្សដែលធ្លាប់តែនិយាយ10ម៉ាត់មកថយនៅ2ម៉ាត់ជាមនុស្សដែលធ្លាប់ការឆ្នាឆ្នាមកទុនភ្លុនជាមនុស្សដែលសួរនំឈប់សួរឈប់សួរបងអូនព្យាយាមដូរខ្លួនឯងហើយរៀនទទួលយកការប៉ិតឲ្យបានតែប្តីអញខូចតែងខ្លួនឲ្យស្អាតមានការងាររស់ស៊ីរស់ស៊ីម៉ោងធ្វើការធ្វើការដល់ម៉ោងចូលផ្ទះកាត់តាទួលនីតិយើងជាប្រពន្ធបានហើយកាត់តាទួលនីតិយើងជាប្រពន្ធទួលនីតិជាប្រពន្ធមានអីខ្លះមានអីខ្លះដឹងដោយខ្លួនឯងឯងប្រពន្ធត្រូវតែស្អាតឲ្យឆ្លាតប្រកាយជាងស្រីទួលនីតិជាប្រពន្ធអីស្រីវាដូចអតែដូចទេសនាអង្គវាមិនដែរប្តីវាតដេករងថ្ងៃឯងវាដែរតដេករងថ្ងៃឯងអញ្ចឹងយូរយូរម្ដងយ៉ាងច្រើនណាស់វាជាប់បាន2ខែ3ខែ4ខែអីយ៉ាងច្រើនបំផុតឯងតែយូរយូរទៅវាធុញឯងវាសំវាធុញណាស់មនុស្សតែនៅមួយគ្នាយូរធុញឯងនិយាយត្រង់អញ្ចឹងយើងជាប្រពន្ធនឹងយើងត្រូវធ្វើម៉េចយើងទាញតឹងពេកគេនៅមួយយើងអត់ប្តីខ្លះខូចខ្លាចប្រពន្ធតែអាចត្រូវក្របខ្លះខូចអត់ខ្លាចប្រពន្ធឯងវាឌឺប្រពន្ធថែមអាហ្នឹងអាចវាក់ផែខែងឹតទេញ៉ាំញ៉ៃមែនអញ្ចឹងបងប្អូនត្រូវដឹងខ្លួនឯងដែរថាអាការដែលយើងទទួលយកមនុស្សខូចហ្នឹងយើងទទួលបែបម៉េចយើងទទួលបែបម៉េចអីយើងដូចមិនទៅទៅនោះសិនយើងត្រូវទទួលបែបម៉េចការដែលយើងទទួលយកមនុស្សខូចហ្នឹងយើងទទួលយកបែបម៉េចយើងត្រូវកែតម្រូវខ្លួនឯងវាច្រើនជួយខ្ញុំអត់ខ្ញុំចង់ឲ្យបងប្អូនស្ត្រីទាំងអស់ព្យាយាមកែតម្រូវខ្លួនឯងមនុស្សស្រីយើងនៅពេលដែលយើងអត់មានអាជីវកម្មមុខរបរឬក៏ការងាររបស់ខ្លួនឯងទេភាគច្រើនមនុស្សប្រុសគាត់មើលងារយើងគាត់មើលងារយើងហ្មងចាមិនថាអ្នកណាជាអ្នកណាគឺភាគច្រើនគឺមើលងារយើងហើយមូលហេតុអីដែលគេមើលងារយើងព្រោះយើងអត់មានតម្លៃអីដែលឲ្យគេគោរពយើងបានទេមនុស្សប្រុសខ្លះត្រូវការមនុស្សស្រីឲ្យអោនដល់បាតជើងឬបងខ្លាត្រូវការប្រពន្ធជាកញ្ចះត្រូវការប្រពន្ធជាអ្នកបំរើហើយមនុស្សប្រុសខ្លាទៀតគេត្រូវការប្រពន្ធជាអ្នកដឹកនាំចាំពាក្យខ្ញុំមួយម៉ាត់មនុស្សប្រុសប្រកាយរោគលុយប៉ុណ្ណាក៏ដោយនៅពេលដែលមនុស្សប្រុសនោះប្រកាយរោលុយហើយមនុស្សប្រុសនោះប្រកាយចាយហើយមនុស្សប្រុសនឹងអត់ឲ្យតម្លៃប្រពន្ធណាចាំពាក្យខ្ញុំមួយម៉ាត់ឲ្យច្បាស់ណាគ្រួសារនឹងអត់មានថ្ងៃរីកចម្រើនទេតែបើមនុស្សប្រុសនោះប្រកាយរលួយតែមនុស្សប្រុសនោះខ្លាចប្រពន្ធហើយបន្ទាប់មកទៀតមនុស្សប្រុសនឹងគឺឲ្យប្រពន្ធទុកដាក់បើប្រពន្ធគាត់ឆ្លាតប្រពន្ធគាត់ប្រកាយប្រពន្ធគាត់ចេះគិតណាគាត់ឲ្យប្រពន្ធគាត់ទុកដាក់គ្រួសារនឹងគឺរីកចម្រើនឯងរីកចម្រើនឯងហើយមិនមែនរីកតិចទេរីកខ្លាំងទៀតរីកខ្លាំងទៀតខ្ញុំនិយាយតែមែនមិននិយាយតែលេងទេខ្ញុំនិយាយតែមែនគ្រួសារនឹងគឺរីកចម្រើនឯងតែបើសិនជាប្រុសនឹងណាគាត់ប្រកាយរលួយទៅខាងក្រៅគាត់ចាយបាច់ហ្មងទៅចូលដល់ផ្ទះខ្ទឹមការីស្ករការីប៊ីចេងការីឲ្យលុយប្រពន្ធគ្រាន់តែមកទិញម្ហូបស៊ីបងប្អូនរស់ទៅមកជីវិតរបស់បងប្អូនហ្នឹងដេកអោបតាຕົកកម្មទៅដល់ថ្ងៃគេដល់មកវាឲ្យលុយទិញម្ហូបទិញទៅ
អត់ទេអត់ទៅមនុស្សប្រុសមានច្រើនប្រភេទមានច្រើនប្រភេទខ្ញុំមានគ្រួសារ2អញ្ចឹងខ្ញុំនិយាយពីគ្រួសារខ្ញុំវិញចែកបងប្អូនឲ្យដឹងគ្រួសារខ្ញុំទី1គឺជាមនុស្សប្រុសដែលអត់ខ្វល់ពីច្រើនចានឆ្នាំងឯងបានន័យថាគាត់ចេះតែរលុយឯងគាត់ចេះតែរលុយឯងហើយគាត់អត់ឲ្យប្រពន្ធលំបាកឯងគាត់ឲ្យប្រពន្ធលំបាកឯងតើទួស្គាល់តាគ្រួសារខ្ញុំតាំងពីសិតតាកម្ពូម៉ែអាប្រច័ន្ទតាប្រច័ន្ទយាយប្រច័ន្ទបងប្អូនប្រច័ន្ទជំនួសមួយប្រច័ន្ទចាគ្រួសារខ្ញុំសិតកម្ពូមនុស្សប្រច័ន្ទខ្ញុំនិយាយប្រាប់ត្រង់សិតតាមនុស្សកម្ពូប្រច័ន្ទនិយាយការប៉ាត់អញ្ចឹងគ្រួសារខ្ញុំក្រោយគាត់ក៏ប្រកាយដែរគាត់ប្រកាយដែរគាត់ថាគំនាបគំនាបនៃជីវិតខុសគ្នាខុសគ្នាខុសខុសអារម្មណ៍គ្នាខុសការហួរនៅមួយគ្នាខុសខុសច្រើនខុសច្រើនខុសច្រើនអញ្ចឹងមនុស្សពីរនាក់ទស្សនវិស័យខុសគ្នាឆ្នាំតែមួយខ្ញុំបានគ្រួសារពីរនាក់ឆ្នាំតែមួយតែចរិតខុសគ្នាចរិតខុសគ្នាអញទៅតាមណីអញអូតាណោមិនបានខ្ញុំថាចរិតនិស័យខុសគ្នាឆ្នាំតែមួយណាតែនិស័យខុសគ្នាខ្ញុំនិយាយអានឹងវានិយាយទឹកអាក្រក់ស្ដាប់ណាវាអាក្រក់ស្ដាប់ណាខ្ញុំអញសង្ស័យទៅដកអូដើមអើនេះអានេះទៅនឹងអញទៅនឹងដែរណានិយាយមែនចឹងខ្ញុំខ្ញាល់និយាយខ្ញុំនិយាយតែប៉ុណ្្នឹងទៅបងប្អូនវាខកស្ដាប់តែខ្ញុំចែករំលែកចំណុចបានប៉ុណ្្នឹងហើយអ្វីដែលសំខាន់បំផុតខ្ញុំចង់ឲ្យបងប្អូនជាស្ត្រីទី1ក្តោបលើភាពរឹងមាំជារបស់ខ្លួនឯងក្តោបលើភាពរឹងមាំណាជារបស់ខ្លួនឯងហើយព្យាយាមរស់នៅក្នុងជីវិតមួយដែលជាជីវិតខ្លួនឯងយើងព្យាយាមធ្វើមនុស្សស្រីខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាទោះយ៉ាងណាក៏យើងនៅតែជាមនុស្សស្រីយើងអត់អាចខ្លាយទៅជាមនុស្សប្រុសបានទេយ៉ាងណាក៏យើងនៅតែជាមនុស្សស្រីអញ្ចឹងពាក្យថាមនុស្សស្រីមួយម៉ាត់សួរខ្លួនឯងណាពាក្យថាមនុស្សស្រីមួយម៉ាត់យើងអត់អាចលើសពីមនុស្សប្រុសបានទេហេតុអីបានខ្ញុំនិយាយថាយើងអត់អាចលើសពីមនុស្សប្រុសបានពាក្យថាមនុស្សស្រីទីមួយយើងត្រូវតែអីយើងត្រូវតែអីដឹងអត់តែយើងត្រូវតែអីយើងត្រូវតែចេះដាំបាយយើងត្រូវតែចេះធ្វើម្ហូបយើងត្រូវតែចេះមើលថែផ្ទះសំបែងយើងត្រូវតែចេះគិតគ្រប់បែបយ៉ាងទាំងអស់យើងអត់អាចគិតបានទេយើងគិតមិនបានទេចាគិតអត់បានទេហេតុអីបានខ្ញុំថាយើងគិតអត់បានពីព្រោះយើងគឺជាមនុស្សស្រីចាមនុស្សស្រីមិនអាចកែតម្រូវបានទេចក្រានចានឆ្នាំងទុកដាក់កូនចៅផៅសណ្ដានយើងមិនអាចកែបានទេយើងអាចកែបានទេអឺអញទៅដល់ណាមណីនេះអត់ទេអញជិះយូរទៅដល់ប្រៃបាត់នោះតោះអឺចំវាថាស៊ីផ្លូវចិត្តអញនោះអាយតែយូរទៅភ្លេចណាស់ទៅផ្លូវទៅតែអត់ឃើញចប់ចောက်ចុយមីសោស្ដាមថើបមួយនេះនេះដងឯងបងអូនអើយបែងផ្លែហើយប៉ែអញមិននៅនោះសោះឥឡូវមកដល់នេះបាត់អញសុបាយចេញក្រៅសិនអើ
អឺអស់ទេអត់កាយហ្មងអាចរឹកនឹងហើយថ្ងៃណាមកដល់រតនគិរីទៅឃើញគេថាកុំអោខ្ញុំនិយាយឲ្យសោះញ៉ាត់ឃើញនិយាយថ្ងៃបងប្អូនទាំងអស់គ្នាមកកាយឲ្យសួរខ្ញុំអត់ដឹងថាខ្ញុំអត់ស្គាល់ផ្លូវទេអញជីទៅជីមកមកយកនឹងនៅនឹងតាមស្រួលនៅចិត្តផ្ទះហ្នឹងតែរត់ឃើញទេកំហកមួយខ្ញុំមិនសោះបងប្អូនណាកំហកមួយខ្ញុំមិនសោះខ្ញុំបានទេតែញ៉ៃញ៉ៃមួយខ្ញុំខ្ញុំអត់ទៅដល់ផ្ទះទេចាគ្មានអីធំជាងម៉ែWest on Street 528 towards Saint 285. Ain't the name. But call you in that. Young chick off low.In 400 meters, turn left onto Saint 291. ដល់ខ្ញុំដឹងហើយតើ turn left ព្រោះខ្ញុំជីដឹងឆ្ងាយណាស់ខ្ញុំដឹងជីដល់ណាតែហេតុអីបានត្រូវហួសឆ្ងាយដល់ថ្នាក់ហ្នឹងដឹងណាសៅឯងនាំខ្ញុំនិយាយនាំអាចខ្ញុំនិយាយហ៎ឥឡូវបាត់ផ្លូវទៅផ្ទះបាត់បងប្អូនឯងនេះក៏អត់ជួយប្រាប់ខ្ញុំដែរអឺអញដល់ណានេះអឺមកនៅផ្ទះណោះសោះហ្នឹងហើយជីមកដល់ណែអូលុយណាស់ស្រួយមែនលើយអាចលុយជាងជាងមកអឺ Turn left onto Saint 291ខ្ញុំដឹងហើយខ្ញុំស្គាល់ហើយក៏ហើយបានហើយបាត់សិនគមខ្ញុំស្គាល់ហើយចាមិញខ្ញុំវិញទេចាខ្ញុំវិញតាមផ្លែទេខ្ញុំមកនេះខ្ញុំវិញតាមផ្លែទេអឺយាយយាយយាយនាំអាចខ្ញុំឥឡូវខ្ញុំវិញផ្លូវណាកុំញញៃមួយខ្ញុំអត់បានណាអើយខ្ញុំចូលជិតមើលឡាយបងរីអីអ្វីដែលសំខាន់បំផុតចង់ឲ្យបងប្អូនទាំងអស់គ្នាអីនេះអែម៉ាអ្វីដែលសំខាន់បំផុតទី1ចង់ឲ្យបងប្អូនទាំងអស់គ្នាមានសេចក្តីស្ងប់សុខសន្តិភាពសម្រាប់ខ្លួនឯងកុំស្រឡាញ់គេរហូតដល់បាត់បង់ទំនុកចិត្តលើខ្លួនឯងកុំស្រឡាញ់គេរហូតដល់ភ្លេចខ្លួនឯងកុំស្រឡាញ់គេរហូតធ្លាក់ក្នុងកថាស្នេហ៍គេអាពាក្យខ្ញុំនិយាយកថាស្នេហ៍ហ្នឹងបងប្អូនត្រូវដឹងទោះបីជាកថាហ្នឹងមានកដោយក៏នៅតែដកអាចដែរជឿខ្ញុំទៅធ្វើជាបុផាត្រូវការទឹកសន្សើមទៅកុំធ្វើជាមនុស្សដែរអឺដែរអីគេកុំធ្វើជាមនុស្សដែរធ្វើជាដូចថាយើងរឹងមាំខ្លាំងពេកយើងរឹងមាំរហូតដល់យើងដូចថាយើងភ្លេចខ្លួនឯងបាត់ខ្លួនឯងចេញពីពិភពលោកចង់និយាយបែបហ្នឹងកុំធ្វើឲ្យខ្លួនឯងអ៊ីចឹងនិយាយថាវាបាត់បង់ទំនុកចិត្តនឹងអារម្មណ៍សម្រាប់ខ្លួនឯងបែបហ្នឹងណាយល់ខ្ញុំនិយាយអត់យល់ទេកុំលះបង់ខ្លួនឯងរហូតដល់អស់តម្លៃណាកុំតែលះបង់ខ្លួនឯងរហូតដល់អស់តម្លៃយើងឡើងមានសេចក្តីសុខហើយ
យើងអស់តម្លៃនៅក្នុងជីវិតរបស់យើងហើយខ្ញុំនិយាយការពិតតែឥឡូវខ្ញុំសុំបិទ Wi-Fi សិនខ្លាចផ្ទៃផ្ទះមិនផ្ទះខ្ញុំទៀតផ្ទះនេះសង្សារខ្ញុំបិទភ្លើងអស់ស្មានហ្នឹងអស់ចូលទៅអស់ឆ្អែតែតែមើលអូណូណូអឺជប់ទុកឡានកែវសិនទុកឡានកែវសិនអូបងដឹងបាត់ហើយបងដឹងបាត់ហើយគាត់ដឹងហើយគាត់ដឹងតែម្ដងទៅបើណោបាត់ទៅគាត់ដឹងហើយកាមេរ៉ាកាមេរ៉ានោះបាត់ណាដេកមើលកាមេរ៉ាណាគេផត់កាមេរ៉ាអូលូឡានមកឡានណោះឡាចូលមែនមិនផត់ចុះមិនចុះតាមសាចាដល់វាស្រែកដល់បុកស្រែកផត់ទេអញ្ញាណាយកទៅសាប់នេះអូទៅសាប់សោះឯងមានសម្ហាអត់ទៅ slow internet តាអេនងឡាយជួយមិនដឹងច្បាស់តើមុខតាមណាទៀតយកឡានទៅតាមមុខអូយអញមានអ្នកញោទៀតអញយ៉ាត្រូវបាត់ករាប់ទាំង2ទាំង3អឺបាត់សោមអូនតាណាណែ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 ចង់ឃើញសង្សារខ្ញុំហីចង់បាយឃើញសង្សារខ្ញុំហ្នឹងមិនមែនទៅណាទេមកផ្ទះប្រុសចង់ឃើញខ្ញុំបាយឃើញអឺជីវិតអីជីវិតអត់បាត់ទ្វារទេអើអើមកបាត់ទ្វារចូលហ្នឹងណាហ្នឹងហើយវាចូលបាអូយថៃអីគេថៃស្មានហ្នឹងទំរែតាគេណាអាគេមែនមែនអាមែនខ្ញុំទៅកូនប្រមុំអើយនេះសំសាខ្ញុំអូយខ្ញុំបិណ្ឌឡាយសិន